សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំលើកយកសៀវភៅមួយក្បាលមកធ្វើការសង្ខេបជូនអ្នកទាំងអស់គ្នាដែលមានចំណងជើងថាទាន់សម័យដែលមានចំណងជើងដើមជាភាសាអង់គ្លេសថា Mindful Tech How to Balance Life in Our Digital Life សៀវភៅនេះបង្រៀនយើងពីរបៀបរស់នៅបែបយឺតៗតែមានប្រសិទ្ធភាពខ្ពស់នៅក្នុងសម័យ Digital សម័យនេះអ្នកណាអ្នកណាក៏មានទូរស័ព្ទ Smartphone ប្រើដែរចេញពីផ្ទះភ្លេចកាបូបលុយមិនជាស្លន់ស្លោប៉ុន្មានទេតែបើភ្លេចទូរស័ព្ទដៃវិញប្រកាសជាមិនស្រួលក្នុងខ្លួនឡើយ Facebook IG Telegram TikTok បណ្ដាញសង្គមទាំងនេះទំហំប៉ុនមេដៃសោះអាចធ្វើឲ្យអ្នកលេងបានពេញមួយថ្ងៃនិងមានមនុស្សជាច្រើនពាន់អ្នកកំពុងតែធ្វើការនៅពីក្រោយខ្នងកម្មវិធីទាំងនេះធ្វើយ៉ាងណាតាក់ទាញឲ្យអ្នកចូលអានចូលមើលចូលលេងជារៀងរាល់ថ្ងៃរបបដែលគួរឲ្យចាប់អារម្មណ៍មានច្រើនពេកទៅហើយធ្វើការត្រូវការទំនាក់ទំនងគ្នាតាមអ៊ីមែល Telegram ដល់ពេលញ៉ាំបាយត្រូវកំងមកហូបអនឡាញដល់ពេលសម្រាប់ថ្ងៃត្រង់ត្រូវអូស Facebook លេង TikTok អស់រាប់ម៉ោងទៀតជីវិតយើងចេញមិនឆ្ងាយពីបច្ចេកវិទ្យាទាំងអស់នេះសោះឡើយការយកចិត្តទុកដាក់របស់យើងត្រូវបានបែកខ្ញែកទៅកាន់ផ្នែកផ្សេងផ្សេងគ្នាជាច្រើនពេលវេលា24ម៉ោងរបស់យើងមើលទៅដូចជាធ្វើរឿងបានច្រើនណាស់តែអ្នកធ្លាប់គិតទេថាអ្នកពិតជាបានធ្វើរឿងមានប្រយោជន៍អ្វីខ្លះក្នុងមួយថ្ងៃមួយថ្ងៃចុះបើសិនជាមានវិធីមួយដែលអាចឲ្យអ្នករស់នៅក្នុងជីវិតមួយដែលយឺតយឺតតែទាន់សម័យដោយមិនចាំបាច់មួយថ្ងៃមួយថ្ងៃរត់តាមជីវិតរហូតបែបនេះតើអ្នកចង់ស្វែងយល់ទេអ្នកនិពន្ធសៀវភៅនេះមានឈ្មោះថា David Levy ដែលជាសាស្ត្រាចារ្យនៅសាកលវិទ្យាល័យ Stanford គាត់កំពុងតែធ្វើការស្រាវជ្រាវពីរបៀបក្នុងការបង្កើនគុណភាពជីវិតឲ្យរស់នៅមួយមួយបង្រៀនមនុស្សពីវិធីរស់នៅបែបណាឲ្យបានស្ងប់សុខនិងការគិតបែបវិជ្ជមានរហូតដល់ឆ្នាំ2006គាត់បានបង្កើតមេរៀនមួយដែលបង្រៀនពីវិធីធ្វើយ៉ាងណាដើម្បីបង្កើនប្រសិទ្ធភាពនៅក្នុងការរស់នៅនិងការងារមេរៀននេះតាំងពីចេញបើកភ្លាមទទួលបានការគាំទ្រខ្លាំងទាំងគ្រូសិស្សនិងបុគ្គលិកមកពីគ្រប់ទិសទីក្នុងសហរដ្ឋអាមេរិកសុទ្ធតែនាំគ្នាមកស្ដាប់មេរៀនរបស់គាត់មេរៀនដែលគាត់បង្រៀនទាំងនេះត្រូវបានចងក្រងមកដាក់នៅក្នុងសៀវភៅមួយក្បាលនេះខ្ញុំនឹងធ្វើការសង្ខេបសៀវភៅនេះទៅជា4ចំណុចសំខាន់សំខាន់ដែលអាចឲ្យអ្នកទាំងអស់គ្នាវឹកហាត់ខ្លួនឯងដើម្បីការងារកាន់តែប្រសើរជាងមុនវិធីទាំងនោះមានផ្ដោតអារម្មណ៍បំបែកអារម្មណ៍ផ្ដាច់ភ្លើងនិងបច្ចេកទេសខាងក្រោមនេះខ្ញុំនឹងធ្វើការពន្យល់ម្ដងមួយម្ដងមួយសាកលវិទ្យាល័យ Harvard បានធ្វើការពិសោធន៍មួយគួរឲ្យចាប់អារម្មណ៍គេបានឲ្យមនុស្ស2ក្រុមលេងបាល់បោះឲ្យគ្នាទៅវិញទៅមកមួយក្រុមអាវពណ៌សមួយក្រុមអាវពណ៌ខ្មៅហើយគេឲ្យមនុស្សមួយក្រុមទៀតអង្គុយចាំរាប់ចំនួនបាល់ដែលក្រុមអាវសបានបោះចេញនៅពេលជាមួយគ្នានោះដែរគេបានរៀបចំឲ្យមនុស្សម្នាក់ពាក់អាវតែងខ្លួនជាសត្វស្វាធំលោតចុះលោតឡើងនៅពីក្រោយអ្នកលេងបាល់បោះទាំងនោះជាលទ្ធផលមនុស្សជាងពាក់កណ្ដាលនៃក្រុមអង្កេតទាំងនោះបែរជាមិនបានមើលឃើញសត្វស្វាធំដែលកំពុងលោតនៅពីក្រោយនោះទេព្រោះគេកំពុងតែយកចិត្តទុកដាក់រាប់គ្រាប់បាល់ដែលក្រុមអាវសបានបោះចេញអ្នកប្រកាសជានិយាយថាមនុស្សទាំងនេះមានបញ្ហាផ្នែកទីដឹងមនុស្សមួយទាំងមូលហេតុអ្វីក៏មើលមិនឃើញការពិសោធន៍នេះក្រោយមកត្រូវបានគេធ្វើឡើងយ៉ាងទូលំទូលាយនៅជុំវិញពិភពលោកទៅកាន់ក្រុមមនុស្សផ្សេងគ្នានៅក្នុងបរិយាបថផ្សេងគ្នាទីតាំងផ្សេងគ្នាជាច្រើនដងជាលទ្ធផលมันខុសគ្នាប្រហែលទេមនុស្សជាងពាក់កណ្ដាលមិនបានមើលឃើញសត្វស្វាធំនោះឡើយការពិសោធន៍នេះត្រូវបានគេដាក់ឈ្មោះថា The Invisible Gorilla សត្វស្វាធំដែលគេមើលមិនឃើញអ្នកទាំងអស់គ្នាប្រកាសជាឆ្ងល់ហើយថាមនុស្សប៉ុនមនុស្សហេតុតែបីក៏មើលមិនឃើញតែការប៉ះដូចនេះមែនការផ្ដោតអារម្មណ៍របស់មនុស្សគឺមានកំណត់มันអាចធ្វើបានច្រើនក្នុងពេលតែមួយនោះទេវាប្រៀបដូចជាពិលមួយអញ្ចឹងនៅពេលដែលអ្នកចុចពិលតម្រង់ទៅបន្ទប់ងងឹតមួយអ្នកអាចមើលឃើញតែតុកមួយដែលដាក់នៅកាច់ជ្រុងបន្ទប់នោះបានយ៉ាងច្បាស់ងាកពិលមកស្ដាប់បន្តិចអ្នកនឹងឃើញកៅអីមួយទៀតតែអ្វីដែលយើងបញ្ចាំងបន្តឬមិនបានយកចិត្តទុកដាក់យើងបែរជាសន្មតថាវាគ្មានវត្តមានទៅវិញសំណួរសួរថាចុះយើងអាចផ្ដោតអារម្មណ៍យកចិត្តទុកដាក់បានតែរបស់មួយទេក្នុងពេលតែមួយឬយ៉ាងណាចម្លើយគឺមិនប្រកាសទាំងស្រុងទេបើធ្វើការប្រៀបធៀបទៅនឹងពិលអំបញ្ញមិញយើងអាចសរេពិលរបស់យើងតែបន្តិចយើងប្រហែលជាអាចមើលឃើញរបស់ច្រើនជាងមុននិងទូលំទូលាយជាងមុនហើយពេលខ្លះយើងអាចផ្ដោតអារម្មណ៍ធ្វើរឿងច្រើនក្នុងពេលតែមួយបានឧទាហរណ៍នៅពេលដែលអ្នកដើរឆ្លងថ្នល់អ្នកផ្ដោតអារម្មណ៍មើលផ្លូវដែលអ្នកដើរ
តែជាមួយគ្នានោះភ្នែកនិងញៀនរបស់អ្នកក៏កំពុងតែយកចិត្តទុកដាក់មើលឡានឬម៉ូតូដែលអាចនឹងបាក់ប៉ះអ្នកដែរត្រង់នេះអ្នកអាចយកចិត្តទុកដាក់រឿងពីរក្នុងពេលតែមួយបានអ្នកប្រកាសជាយល់ថាបដោតលើរឿងច្រើនប្រកាសជាមិនសូវមានប្រសិទ្ធភាពទេមិនប្រកាសទេវាសុទ្ធតែមានតិចនិចដំណឹងល្អនោះគឺវាមានវិធីហ្វឹកហាត់នៅពេលដែលអ្នកចេះវាហើយអ្នកនឹងដឹងថាពេលណាត្រូវបដោតទៅលើរឿងអ្វីនិងចេះផ្លាស់ប្ដូរទិសដៅបដោតអារម្មណ៍ប្រៀបដូចជាពលរបស់យើងអញ្ចឹងពេលខ្លះត្រូវសារ៉េឲ្យវាតូចតែច្បាស់តែពេលខ្លះឲ្យវាធំនិងទូលំទូលាយបើសិនជាអ្នកទាំងអស់គ្នាអាចធ្វើបានបែបនេះអបអរសាទរអ្នកជាមនុស្សដែលមានសមត្ថភាពពិសេសហើយតែបើសិនជាអ្នកមិនទាន់ធ្វើបានទេសៀវភៅមួយក្បាលនេះនឹងបង្ហាញទិសអ្នកទាំងអស់គ្នាមកជាមួយនឹងការអនុវត្តជាក់ស្ដែងទៅផងមុនពេលដែលយើងធ្វើការអនុវត្តយើងមកមើលដំណាក់កាលនៃការវឹកហាត់ជាមុនសិនមិនថាជាការវឹកហាត់ទៅលើរឿងអ្វីនោះទេវាត្រូវឆ្លងកាត់នៅដំណាក់កាលទាំង6នេះសិនដំណាក់កាលទី1ចាប់ផ្ដើមវឹកហាត់ដំណាក់កាលទី2ឃ្លាំមើលទៅលើរឿងដែលអ្នកធ្វើនិងអារម្មណ៍របស់អ្នកចំពោះវាដំណាក់កាលទី3កត់ត្រាទុកនៅអ្វីដែលអ្នកសម្រេចបានដំណាក់កាលទី4ត្រឡប់ទៅមើលកំណត់ត្រារបស់អ្នកឡើងវិញហើយធ្វើការសន្និដ្ឋានដំណាក់កាលទី5កំណត់គោលការណ៍ផ្ទាល់ខ្លួននិងដំណាក់កាលទី6ចែករំលែកនិងពិភាក្សាជាមួយមនុស្សជុំវិញខ្លួននៅអ្វីដែលខ្លួនបានរកឃើញដំណាក់កាលទាំង6នេះគឺដូចគ្នាទាំងអស់មិនថាអ្នករៀនធ្វើអ្វីនោះទេតោះយើងមកធ្វើការបំបែកដំណាក់កាលនីមួយៗឲ្យកាន់តែងាយយល់ជាងនេះយើងធ្វើការចាប់ផ្ដើមវឹកហាត់ពីរបៀបផ្ដោតអារម្មណ៍ទៅលើរឿងណាមួយសិនអ្នកដែលកំពុងតែធ្វើការមិនថាធ្វើការឲ្យគេឬធ្វើការខ្លួនឯងនោះទេប្រកាសជាជួបរឿងទាំងនេះពេលព្រឹកចូលធ្វើការបើកអ៊ីមែលមើលសុទ្ធតែផ្ញើសារមកពីមនុស្សមិនស្គាល់ទាំងអស់អ្នកដែលបានអង្កេតមើលអ៊ីមែលទាំងអស់នោះទេនៅពេលដែលអ្នកទទួលបានអ៊ីមែលទាំងនោះតើអ្នកមានអារម្មណ៍បែបណាសប្បាយចិត្តឬមានសម្ពាធអ៊ីមែលឬសារទាំងនោះជាអត្តពលអ្វីខ្លះដល់កិច្ចការងារប្រចាំថ្ងៃរបស់អ្នកឧទាហរណ៍ថាអ្នកខានមើលប្រអប់សារក្នុងអ៊ីមែលយូរហើយគ្រាន់តែបើកមើលភ្លាម40អ៊ីមែលព្រះហើយ40អ៊ីមែលមិនដឹងថាមកពីណាខ្លះទេតើតែបើកមើលម្ដងមួយសិនអ្នកមានអារម្មណ៍ថាខ្ជិលបន្តិចតែត្រូវបង្ខំចិត្តបើកមើលទាំងអស់ពេលនោះអ្នកទើបដឹងថាដើមឡើយខ្ញុំមិនចូលចិត្តមើលអ៊ីមែលយ៉ាងនេះតែនៅមានមនុស្សខ្លះទទួលបានអ៊ីមែលបែរជាសប្បាយចិត្តទៅវិញតើហេតុអ្វីទៅតាមពិតទៅអារម្មណ៍របស់អ្នកសប្បាយចិត្តឬមានសម្ពាធវាគ្មានអ្វីពាក់ព័ន្ធនឹងអ៊ីមែលទាំងនោះទេតែអ្វីដែលសំខាន់នោះអ្នកណាជាអ្នកផ្ញើអ៊ីមែលទាំងនោះហើយពួកគេមានទំនាក់ទំនងអ្វីខ្លះជាមួយអ្នកទើបធ្វើឲ្យអ្នកពេលខ្លះមានអារម្មណ៍ថាធុញពេលខ្លះមានអារម្មណ៍ថារំភើបទៅវិញអ៊ីមែលផ្សាយពាណិជ្ជកម្មពី Amazon និងអ៊ីមែលដែលមេរបស់អ្នកផ្ញើឲ្យកាលពីម្សិលមិញប្រកាសជាធ្វើឲ្យអ្នកមានអារម្មណ៍ផ្សេងគ្នាហើយនិយាយឲ្យស្រួលស្ដាប់ទៅអ្នកមានវិធីនៅក្នុងការឆ្លើយតបនឹងអ៊ីមែលទាំងនោះបានល្អប៉ុណ្ណាវាបង្ហាញពីសមត្ថភាពនៅក្នុងការធ្វើទំនាក់ទំនងរបស់អ្នកនៅក្នុងសង្គមតាក់ទងនឹងចំណុចនេះយើងមានធីប៉ុន្មានចំណុចចង់ឲ្យអ្នកទាំងអស់គ្នាយកចិត្តទុកដាក់ទី1អង្កេតមើលទៅលើប្រតិកម្មរបស់ខ្លួនតែមួយមុខមិនគ្រប់គ្រាន់ទេអ្នកត្រូវកត់ត្រាវាទុកទៀតទើបមានប្រសិទ្ធភាពជំហានបន្ទាប់ត្រូវយកវាមកធ្វើការនិយាយពិភាក្សាជាមួយមិត្តភ័ក្តិរបស់អ្នកធ្វើដូចនេះទើបអាចឲ្យអ្នកមានអារម្មណ៍ថាដិតដាននឹងវាហើយមិត្តភ័ក្តិរបស់អ្នកក៏អាចចូលរួមវឹកហាត់ជាមួយអ្នកបានដែរអ្វីដែលអ្នកធ្វើនៅទីនេះគឺផ្ដោតទៅលើរឿងណាមួយដែលអ្នកដាក់គោលដៅថានឹងធ្វើប៉ុណ្ណោះបើសិនជាអ្នកកំណត់គោលដៅខ្លួនឯងថាព្រឹកម៉ោង9ត្រូវឆែកមើលអ៊ីមែលឯអស់អ្នកត្រូវយកចិត្តទុកដាក់ផ្ដោតអារម្មណ៍ទៅលើរឿងពិនិត្យមើលអ៊ីមែលតាមពីមុខគត់រឿងផ្សេងកុំឲ្យមករំខានឯសោះយើងមកស្រមៃជាមួយគ្នារឿងមួយព្រឹកឡើងចូលធ្វើការបើកកុំព្យូទ័រមើលអ៊ីមែលសារទី1មិនដឹងថាផ្ញើពីណាទេហេបើកមើលទៅដូចជា promotion ពី Amazon ទិញអស់$100ដុល្លារបញ្ចុះតម្លៃ$30អាយ៉ាចូលមើលបន្តិចសិនអ្នកក៏ចុចចូលមើល website Amazon ឃើញសៀវភៅ electronic បញ្ចុះតម្លៃពិសេសខោអាវក៏ម៉ូដស្អាតស្អាតមើលចុះមើលឡើងចំណាយពេលអស់កន្លះម៉ោងបាត់ទៅហើយហេក្រែងថាអំបញ្ញមិញត្រូវឆែកមើល email ហីមិនក៏មិនទិញអីវ៉ាន់អនឡាញទៅវិញមិនកាត់ទេត្រូវត្រឡប់មកមើល email វិញសារទី2ផ្ញើពីមិត្តភ័ក្តិចាស់រៀបការថ្ងៃ20ត្រូវតែចូលរួមហេពាក់ខោអាវបែបណាឲ្យល្អទៅចូលទៅមើល page Facebook បន្តិចសិនក្រែងមានម៉ូដខោអាវអីស្អាតស្អាតសារទី3មេជាអ្នកផ្ញើមក
សួរថាគម្រោងដែលដាក់ឲ្យធ្វើការពីសប្តាហ៍មុនដល់ណាហើយខ្ញុំត្រូវស្រាវជ្រាវមើលបន្តិចសិនមិនដឹងថាត្រូវតបគាត់យ៉ាងម៉េចទេហេដូចជាសោះក៏ក្រោះពេកហើយបរិយាកាសបែបនេះបើសិនជាបើកចម្រៀងស្ដាប់បណ្ដាធ្វើការបណ្ដាប្រហែលជាល្អក៏ចូលទៅកាន់ YouTube search រកបទ original song ដែលទើបនឹងចេញថ្មីថ្មីអូសចុះអូសឡើងប៉ះ MV ចេញថ្មីមើលអស់កន្លះម៉ោងទៀតមើលមិនបានប៉ុន្មានផងលោតពាណិជ្ជកម្ម Netflix មកទៀតហើយភាពយន្តថ្មីល្អមើលណាស់ចុចមើល trailer បន្តិចសិនមើលចុះមើលឡើងតម្រេតខ្លួនដេកនៅលើ salon ដល់ស្រួលខ្លួនគ្រាន់តែឆែក email អំបញ្ញមិញនេះមិនទាន់បានសាច់កាយផងដាច់អស់2ម៉ោងបាត់បែបនេះមិនល្អទេតាមរយៈការវឹកហាត់ផ្ដោតអារម្មណ៍អ្នកប្រកាសជារកមូលហេតុឃើញហេតុអ្វីបានជាអ្នកមើលទៅដូចជារវល់ណាស់តែតាមពិតគ្មានបានសាច់កាអ្វីទេដូច្នេះអ្នកត្រូវរៀនផ្ដោតអារម្មណ៍ធ្វើរឿងណាមួយដែលអ្នកធ្វើបានល្អហើយកុំបណ្ដោយខ្លួនឲ្យភ្លេចខ្លួនបាច់អារម្មណ៍ទៅធ្វើរឿងផ្សេងដោយមិននឹងខ្លួននៅពេលដែលអ្នកឧស្សាហ៍រំលឹកខ្លួនឯងអនុវត្តវាឲ្យបានជាប់លាប់អ្នកនឹងមើលឃើញថាខ្លួនឯងចាប់ផ្ដើមប្រែប្រួលហើយប្រសិទ្ធភាពការងារនឹងកាន់តែប្រសើរជាងមុនកុំភ្លេចកត់ត្រាវាទុកនិងធ្វើការចែករំលែកទៅកាន់មិត្តភ័ក្តិរបស់អ្នកហើយសូមធ្វើការរំលឹកថាកុំចង់ធ្វើវាសម្លេចម្ដងទាំងអស់ឬធ្វើវាឲ្យហើយក្នុងពេលតែមួយថ្ងៃកែទម្លាប់វាត្រូវការពេលបើបរាជ័យចាប់ផ្ដើមសារថ្មីម្ដងទៀតរហូតដល់វាខ្លាយជាទម្លាប់ទម្លាប់ណាក៏ដោយគួរតែធ្វើតាមដំណាក់កាលបែបនេះហើយមិនថារឿងឆែកអ៊ីមែលទេរឿងអ្វីក៏ត្រូវប្រខាត់បែបនេះដែរនៅចំចំណុចទី2ទេបន្ទាប់ពីផ្ដោតអារម្មណ៍ហើយយើងចូលដល់ចំណុចទី2គឺបំបែកអារម្មណ៍ហេអំបញ្ញមិញឲ្យផ្ដោតអារម្មណ៍ឥឡូវមកបំបែកអារម្មណ៍ហេតុអ្វីទៅក្រែងការពីនៅតូចគ្រូប្រាប់ថាធ្វើអ្វីក៏ដោយត្រូវយកចិត្តទុកដាក់ធ្វើរឿងតែមួយគត់ហើយធ្វើឲ្យបានល្អបំផុតមែនទេមិនខុសទេតែនៅក្នុងសម័យនេះអ្នកត្រូវមានសមត្ថភាពមួយទៀតគឺបំបែកអារម្មណ៍ខ្លួនឯងឲ្យធ្វើរឿងច្រើនក្នុងពេលតែមួយហើយធ្វើឲ្យបានល្អទៀតផងទើបវាទាន់សម័យដូចជាចំណងជើងសៀវភៅនេះអញ្ចឹងទាន់សម័យបើសិនជាអ្នកវឹកហាត់ដល់កម្រិតអ្នកនឹងមានសមត្ថភាពពិសេសដូចមនុស្សយន្តអញ្ចឹងធ្វើរឿងបានច្រើនគិតបានច្រើនក្នុងពេលតែមួយហើយទទួលបានលទ្ធផលនិងប្រសិទ្ធភាពគួរឲ្យភ្ញាក់ផ្អើលទៀតផងតើគួរធ្វើយ៉ាងម៉េចទៅសៀវភៅនេះចែករំលែកនៅតិចណិច3យ៉ាងផ្ដោតអារម្មណ៍ចាំទុកក្នុងចិត្តនិងជ្រើសរើសបើសិនជាអ្នកអនុវត្តជាលើកទី1អ្នកត្រូវការជំនួយកម្មម្នាក់គឺទូរស័ព្ទថតទុកនៅរាល់សកម្មភាពដែលអ្នកធ្វើព្រោះពេលខ្លះអ្នកធ្លាក់ចូលក្នុងអន្លង់បែបនេះទាំងមិនដឹងខ្លួនឡើយឧទាហរណ៍ថាដំបងឡើយអ្នកក្រងនឹងបើក Word សរសេរអត្ថបទមួយសរសេរមិនបានប៉ុន្មានផងក៏ទៅបើក Facebook អូ TikTok រួចចុះទៅយកអីញ៉ាំនៅទូទឹកកកអង្គុយសរសេរមិនបានប៉ុន្មានបន្ទាត់ផងគេទេចុះឲ្យទៅយកអីវ៉ាន់លេងចុះលេងឡើងដល់បាយថ្ងៃត្រង់មកទៅហើយមិនដឹងថាខ្លួនអ្នកបានធ្វើអ្វីខ្លះនោះទេដូច្នេះទូរស័ព្ទជាជំនួយការដ៏ល្អរបស់អ្នកនៅក្នុងដំណាក់កាលនេះថតទុកនៅរាល់សកម្មភាពទាំងអស់របស់អ្នកហើយត្រឡប់មកមើលវិញថាខ្លួនបានខ្ជះខ្ជាយទៅលើរឿងឥតប្រយោជន៍ណាខ្លះអ្នកត្រូវមានគោលការណ៍ម៉ត់ចត់ចំពោះខ្លួនឯងថាពេលណាត្រូវធ្វើរឿងអ្វីហើយពេលណាត្រូវដកខ្លួនទៅធ្វើរឿងសំខាន់មុនត្រង់ចំណុចនេះត្រូវអង្កេតមើលកត់ត្រានិងចែករំលែកគឺជាអ្វីដែលអ្នកត្រូវប្រកាន់ធ្វើបែបនេះអ្នកធ្វើរឿងកាន់តែមានប្រសិទ្ធភាពជាងនិងចំណេញពេលវេលាច្រើនអាចឲ្យអ្នកចេះដោះស្រាយបញ្ហារឿងរ៉ាវតាមលំដាប់លំដោយនឹងធ្វើការជ្រើសរើសសកម្មភាពបានយ៉ាងល្អប្រសើរព្រោះអ្នកចេះថ្លឹងថ្លែងពីសារៈសំខាន់នៃការងារនឹងធ្វើឲ្យអ្នកមានលំនឹងជាងមុនស្ដាប់ទៅដូចជាស្មុគស្មាញណាស់ខ្ញុំលើកឧទាហរណ៍ផ្ទាល់ខ្លួនមួយឲ្យអ្នកស្ដាប់ខ្ញុំឈ្មោះប៊ុនផាក់ជា CEO របស់ក្រុមហ៊ុនឯកជនមួយនិងជាស្ថាបនិកនៃកម្មវិធីស្ដាប់សៀវភៅ Vidit នេះឯងមួយថ្ងៃមួយថ្ងៃអ្នកប្រកាសជាមិនដឹងថាខ្ញុំឆ្លងកាត់រឿងរ៉ាវអ្វីខ្លះនោះទេថ្ងៃនេះខ្ញុំមកធ្វើការចែករំលែកឲ្យអ្នកទាំងអស់គ្នាស្ដាប់ពីរបៀបគ្រប់គ្រងពេលវេលានិងការឲ្យអត្ថភាពការងាររបស់ខ្ញុំពេលព្រឹកម៉ោង8ខ្ញុំចូលធ្វើការបើកកុំព្យូទ័រចូល YouTube ចាក់តន្ត្រីកំដរការងារជាទូទៅគឺភ្លេងសុទ្ធគ្មានអ្នកច្រៀងទេហើយក៏ជាភ្លេងដដែលដដែលមិនដូរឡើយព្រោះវាធ្វើឲ្យខ្ញុំអាចផ្ដោតអារម្មណ៍បានយ៉ាងស៊ីជម្រៅបើខ្ញុំបើកបទចម្រៀងដែលខ្ញុំមិនធ្លាប់ស្ដាប់ពីមុនមកខួរក្បាលរបស់ខ្ញុំនឹងបែងចែកមួយផ្នែកដើម្បីទៅចងចាំពាក្យពេចន៍ដែលគេច្រៀងដែលវាធ្វើឲ្យខ្ញុំមិនអាចផ្ដោតអារម្មណ៍បានឡើយរួចខ្ញុំបើកមើលប្រព័ន្ធប្រតិបត្តិការផ្នែកក្រោយនៃគេហទំព័ររបស់យើងដើម្បីតាមដានមើលពីកំណើនអ្នកប្រាប់ណានិងរយៈពេលដែលអ្នកទាំងអស់គ្នាចំណាយទៅលើការស្ដាប់សៀវភៅខ្ញុំសិក្សាពីអេរិយាបថនៅក្នុងការប្រើប្រាស់របស់អ្នកទាំងអស់គ្នា
ដើម្បីមើលថាអ្នកណាចូលចិត្តស្ដាប់សៀវភៅបែបណាចូលចិត្តស្ដាប់ពេលណាហើយចូលចិត្តស្ដាប់កម្មវិធីអ្វីជាងគេជាមួយគ្នានោះខ្ញុំត្រូវបើកកម្មវិធី Telegram ដើម្បីជជែកជាមួយនឹង Agent របស់ខ្ញុំពីយុទ្ធសាស្ត្រនិងការផ្ដល់យោបល់ពីអ្នកប្រើប្រាស់ជាមួយគ្នានេះដែរខ្ញុំត្រូវឆាតទៅផ្នែកបច្ចេកទេសដើម្បីកែតម្រូវ Website ឲ្យកាន់តែប្រសើរជាងមុនដំណើរគ្នានោះខ្ញុំត្រូវបើកកម្មវិធីផ្សេងទៀតដើម្បីសាកសួរព័ត៌មានពីផលិតផលអ្នកផ្គត់ផ្គង់ទំនិញនៅក្រៅប្រទេសឆ្លៀតពេលដែលគេមិនទាន់តបខ្ញុំតាក់ទងទៅក្រុមការងាររចនា Graphic ដើម្បីសួរថាតើការងារដែលបានដាក់ឲ្យកាលពីម្សិលមិញធ្វើដល់ណាហើយមួយសន្ទុះក្រោយមកទៀតអ្នកផ្ទះទេមកសួរសុខទុក្ខខ្ញុំនិយាយជាមួយនឹងពូគាត់បណ្ដាមើលទិន្នន័យក្នុង back end បណ្ដានិងញ៉ាំកាហ្វេបណ្ដាដល់ពេលមានអតិថិជនតាក់ទងមកខ្ញុំត្រូវឆ្លើយតបភ្លាមដាក់ទូរស័ព្ទចុះអ្នកផ្គត់ផ្គង់ផលិតផលតបឆាតខ្ញុំក៏ត្រូវត្រឡប់ទៅតបគេវិញដើម្បីសាកសួរពីទំនិញដែលបញ្ជាទិញដល់ណាហើយដល់ពេលដែលខ្ញុំប្រជុំអនឡាញហើយខ្ញុំបញ្ឈប់រឿងរ៉ាវទាំងអស់សិនហើយចូលរួមប្រជុំយ៉ាងយកចិត្តទុកដាក់ទោះបីជាមានគេឆាតមកឬទេមកក៏ដោយក៏ខ្ញុំមិនទាន់តបដែរចាំដល់ខ្ញុំប្រជុំចប់ខ្ញុំនឹងតបឬទេទៅវិញអ្វីដែលខ្ញុំបានឆ្លងកាត់ដល់ព្រឹកនេះគឺជាការបដិសេធអារម្មណ៍ធ្វើរឿងជាច្រើនក្នុងពេលតែមួយសត្វសាទហើយក៏ជាអ្វីដែលអ្នកទាំងអស់គ្នាត្រូវរៀនទៅថ្ងៃនេះដែរខ្ញុំត្រូវបដិសេធអារម្មណ៍ធ្វើរឿងមួយឲ្យបានល្អហើយពេលជាមួយគ្នានោះខ្ញុំត្រូវយកចិត្តទុកដាក់ធ្វើរឿងផ្សេងទៀតហើយនៅពេលដែលមានរឿងបន្ទាន់ឬប្រញាប់ជាងនេះខ្ញុំនឹងបដូរការបដិសេធអារម្មណ៍ភ្លាមឬក៏អាចធ្វើរឿងពីរឬច្រើនជាងនេះនៅក្នុងពេលតែមួយហើយអ្វីបានជាយើងបង្កើតកម្មវិធីស្ដាប់សិភើនេះគឺចង់ឲ្យអ្នកទាំងអស់គ្នាស្ដាប់បណ្ដាអាចធ្វើការផ្សេងបណ្ដាចំណេញទាំងពេលវេលានិងចេះវឹកហាត់ខ្លួនឯងឲ្យមានសមត្ថភាពពិសេសហើយអ្វីបានជាអ្នកបកប្រែភាសាបណ្ដិញអាចស្ដាប់ភាសាមួយហើយបកទៅភាសាមួយទៀតភ្លាមៗបណ្ដិញពីក្រោយអ្នកនិយាយរហូតគេត្រូវស្ដាប់បកនិងនិយាយក្នុងពេលតែមួយហើយអ្វីគេអាចធ្វើបានអាកំបាំងគឺមានតែមួយគត់គឺវឹកហាត់ខ្លួនឯងមកស្ដាប់ឧទាហរណ៍ជាក់ស្ដែងបែបនេះអ្នកប្រកបជាយល់ជាមុនហើយតិចនិចសំខាន់មាន4យ៉ាងទី1ដោះស្រាយរឿងច្រើនក្នុងពេលតែមួយទី2ឲ្យអត្ថភាពរឿងដែលសំខាន់ជាងគេទី3ផ្ដោតអារម្មណ៍ធ្វើរឿងដែលសំខាន់ជាងគេសិនទី4បដូរទិសដៅផ្ដោតអារម្មណ៍នៅពេលចាំបាច់ក្តោបក្តាប់នៅរឿងទាំងអស់នេះហើយនោះអ្នកនឹងអាចធ្វើរឿងបានច្រើននៅក្នុងពេលតែមួយបន្ទាប់ពីយល់តិចនិចទី1ផ្ដោតអារម្មណ៍និងតិចនិចទី2បំបែកអារម្មណ៍ហើយតើចប់ហើយមែនទេมันងាយស្រួលដូចអ្នកគិតទៅទេនិយាយស្រួលតែអនុវត្តពិបាកបើចង់ធ្វើវាឲ្យបានជោគជ័យអ្នកត្រូវមានការតាំងចិត្តខ្ពស់និងចេះរំលឹកខ្លួនឯងគ្រប់វិនាទីបើមិនអញ្ចឹងទេអ្នកនឹងបរាជ័យកណ្ដាលផ្លូវហើយនិយាយចប់ពីតិចនិចទាំងពីរនេះហើយយើងចូលដល់តិចនិចទី3ផ្ដាច់ភ្លើងដែលហៅថាផ្ដាច់ភ្លើងគឺបិទអ៊ីនធឺណិតនិងឧបករណ៍អេឡិចត្រូនិកចោលឲ្យអស់សម័យនេះមនុស្សគ្រប់គ្នាសុទ្ធតែមានទូរស័ព្ទដៃជាប់ខ្លួនរហូតអ្នកមានតែធ្លាប់ offline មួយរយៈដើម្បីទុកពេលសម្រាប់ខ្លួនឯងទេតាមពិតទៅផ្ដាច់ភ្លើងនៅទីនេះគឺបញ្ចូលថ្មឲ្យខ្លួនឯងឲ្យខ្លួនឯងមានធម៌ពលកាត់បន្ថយសម្ពាធនិងរស់នៅជាមួយបរិយាកាសនៃជុំវិញខ្លួនមិនមែនរស់ក្នុងសង្គម digital ក្នុងអេក្រង់ទូរស័ព្ទអ្នកនោះទេអ្វីដែលសំខាន់នោះនៅពេលដែលយើងបានផ្ដាច់ភ្លើងហើយយើងនឹងច្បាស់ក្នុងចិត្តពីទំនាក់ទំនងរបស់យើងនឹងអ៊ីនធឺណិតថាតើអ្នកពិតជាត្រូវការវាប៉ុណ្ណាត្រូវការពេលណានឹងត្រូវការរយៈពេលយូរប៉ុណ្ណាបន្ទាប់មកស្វែងរកតុល្យភាពរវាងជីវិតអនឡាញនិងអ offline របស់អ្នកបើសិនជាអ្នកពិតជាមិនអាចចាក់ឆ្ងាយពីអ៊ីនធឺណិតបាននោះទេអ្នកត្រូវគិតមើលថាតើគេហទំព័របែបណាមានប្រយោជន៍ចំពោះអ្នកការវឹកហាត់ផ្ដាច់ភ្លើងត្រង់នេះមានចំណុចសំខាន់2យ៉ាងដែលអ្នកត្រូវយកចិត្តទុកដាក់ទី1គឺជ្រើសរើសប្រើប្រាស់ឧបករណ៍អេឡិចត្រូនិកណាឬគេហទំព័រណាមកប្រើប្រាស់និងមួយទៀតគឺត្រូវផ្ដាច់ភ្លើងនៅពេលណាអ្នកនិពន្ធរំលឹកថាមនុស្សម្នាក់ៗមានតម្រូវការប្រើប្រាស់ផ្សេងផ្សេងពីគ្នាมันអាចយកវិធីសាស្ត្ររបស់អ្នកដតីមកវាស់វែងឬអនុវត្តបានឡើយគឺត្រូវមានគោលការណ៍ផ្ទាល់ខ្លួនឲ្យស្របទៅនឹងកលៈទេសៈនិងបរិបទរស់នៅរបស់ខ្លួនហើយការផ្ដាច់ខ្លួនពីអ៊ីនធឺណិតនេះមិនមែនជារឿងងាយទេដូច្នេះដំបូងអ្នកត្រូវកំណត់គោលដៅតូចមួយឲ្យខ្លួនឯងសិនឧទាហរណ៍ថាកុំអូស Facebook ក្នុងរយៈពេល2ម៉ោងបន្ទាប់មកចាំបន្ថែមរយៈពេលដល់4ម៉ោង6ម៉ោងឬកន្លះថ្ងៃនៅត្រង់នេះមានចំណុចសំខាន់3ដែលអ្នកត្រូវយកចិត្តទុកដាក់1 Lock out ចេញពីកម្មវិធីទាំងនោះហើយប្រម៉ូទទូរស័ព្ទទុក2ឃ្លាំមើលពីសកម្មភាពរបស់ខ្លួនឯង
ถ้าเป็นนะหรือเรื่องนะได้เฟื่องอ่อนเนี่ยตรอมเหมือนบ้านหายโจลเติบรับรักวิวิงใบเฟื่องสกามาพิบซิมเซิงดำใบบันล้อมจัดโดยเฉพาะแฮตเตอร์สตูตรีฮัตปรันเจดามโดยเฉพาะการวักฮัตเลิกมุนได้เต้ากัตราตกอ่อยบ้านระเบิดดำใบตามด้านเมื่อปีสกามาพิบลุนัยในขณะอมลองไปอันวัดติดนิดอย่างนี้มีนจำนวนมวยได้เนี่ยเต้ายกเจตุกตานุกือบัสนชีอาจหายมดเพะปีใบเนี้ยมกโจรมอนุวัตจมุยคณีเลือดตะพอการตายประสาชีปิเซอาจคลอมมือคณีตัววิ่งตะมกบานเนี่ยน่าจังเนี่ยลูกปีนี้ชีจงกร้าวยื่นมกมือติดในตีบุญคือปัจจัยกระเตะในขนมการเล่นอินเทอร์เน็ตเนี่ยประกอบจิตสุธากร้อนแต่เล่นอินเทอร์เน็ตก็เตรียมการปัจจัยกระเตะได้กบัดกบูไปให้เนี่ยในปุ่นบันเลือกหลังถาเตรียมแต่เจฟีเติบอัดเฟอร์อ่อยยื่นเลี้ยงวิ้งมีนโปรดสตอปีบนึ่งจำนั้นไปไปเลี้ยติดพองในขนมสิบพันนี้บ้านจำรันเจนในใบดำหนากาแต่เนี่ยเตอร์อันดับวันคือเตรียมขลุ่นเฟอร์สกามาพีบนึ่งเป็นจับให้ดำหนากาในมวยในมวยเตรียมตีอ่อยมีนและคันเซมสิงค์เนี่ยดำหนากาตีมวยเตรียมขลุ่นเตอร์จะบ้าหล่อปัดดาวต่อรำก้มอ่อยมีนสัมปีดนึ่งเตอร์ทัดขนมปลายกาสงับสกิมขมีนการรมคันดำหนากาตีปีเฟอร์สกามาพีบเราอุตส่าห์รวมลึกลุ้นอินเทอร์เน็ตปีโก้ได้ในขนมการปราบปรามอินเทอร์เน็ตระบบนี้ในปีนี้ดมนักการจ้องกรอยคือบรรจบปีจารณาบันเทิงถาเป็นนั้นเนี่ยอาจบรรจบหรือจะเจนปีการไปที่นี่เทอร์แบบนี้มาดองให้มาดองเตี้ยกรุ๊ปเป็ดเนี่ยเล่นตัวจับกู้บันเทิงถาดมนักการเทอร์สกามาพิบการได้เจ๊กรุ๊ปกรองเปเวอร์เลียก็จุดเรื่องสำคัญในเป็ดเนี่ยอาจกรุ๊ปกรองเปเวอร์เลียบานถากเป็นนั้นเติร์บันต่อเล่นเป็นนั้นเติร์บันจบนู่นมีในท่าเนี่ยไอ้กรุบกรองครูนไอ้บานหายยื่นหนึ่งกันแต่มีนจำนวนชุดหายสมเพียรกับบานกัดบันถอยได้หายในขนมอมลองเปย์วักหันนี้การองเกตปัจจัยสำคัญนะหายก่อชื่อกันลึกได้อาจจกใจหรือปราชัยในขนมการอนุวัติได้จงกร้ายคือสมัติเพียบในขนมการบรรจบสกามาพิบระบอกครูนในเป็นนาแต่เนี่ยเมื่อเคยท้าเนี่ยกลมปุ้งใต้ลมือหนึ่งโกก้าได้ครูนบานกำลังถอยคราวนี้คือชีคลำซาสำคัญสำคัญในขยมบาลสังแคบเจนปีสิเพอร์ The Mindful Text กูบัญชีได้ถ้านี่กรอนใต้ชีการสังแคบมวยจุ่งในขยมหนึ่งกรมการเงียโยกันท้าชีคลำซาได้มีสาระสำคัญปะเนาะเนี่ยต้องออกนี้อาจจะรกเต็งสิเพอร์ดามปีนี้นิปุ่นนำใบอ่านคลำซาแต่งสองบาลต่อยื่นบทเฟอร์การรุมลึกตรูหลังวิ่งในเอาไว้ในยื่นบานเฟอร์การสังแคบขังเลยสิเพอร์นี้บานบังหันยื่นปีการวักหัดบุญดำหน้ากาแต่อาจเฟอร์ยังอาจรู้ในขนมสมัยกาได้ชีวิตหนึ่งการรู้ในระบบมนุษย์การแต่เลื่อนแต่เลื่อนเต๋อตาอย่างกูแต่เรียบจำชีวิตแบบไหนเติบรู้ในไอตอนสมัยหนึ่งกี้เฟอร์เรื่องไว้กระดอยเตรยกจะตกหนักเตลึกการพัดต่อรำเป็นชิมุกนิ่นุเตรย์เจ็บบ่มใบอารมณ์เฟอร์เรื่องจานในขนมเป็ดแต่บุยจระเรือหนึ่งพัดต่ออาทิเพียบการเงินนะได้สำคัญหนึ่งประยับให้เสพนิกบาลปรับยังปีกลุ่มรู้ในขนมกาวักหัดหนึ่งกาก็ตระได้อาจเอาเนี่ยยกแต่อันวัดมันได้ให้แต่ไว้บ้านจึงชมสำหรับจะยกสิเพิ่นนี้หมกทุกการสังแคบจุเนี่ยต่างออกนี้ปลุกย่อมกระถาในขนมสังคมสมัยไปใจกับวิจิจังวะในการรู้เนื้อระบบมนุษย์การแต่เลื่อนแต่เลื่อนถือมนุษย์จับดามระโวหนึ่งการเงียการแต่จานให้ใบยื่นมันพลาพโดตุ่มลอบรู้เนื้อเอาเลื่อนโดยเกเต้วิทเฟอร์เอายื่นบัดปองออกออกกาจิจานในขนมสังคมบัสนจีเนี่ยจึงมนุษย์สงบสงัดมุ้ยมุ้ยออกกาฮอกกัดก่อนเนี่ยมือมันเคยได้แต่บ่มือเคยก็จับมันตอนกี่ได้การเนื้อต้อยมันเฉลียดเรียนพิซซ่าอังเล่ดอกเปย์ทมล้างสไปโรกางี้เกดดมเลยไอ้เจ๊พิซซ่าอังเล่กรุบเนี่ยเนี่ยมีนตาในใจถ้าบ่ดังจังเรียนพิซซ่าอังเล่ตั้งปีตุ่ยมันตอนยืดเปย์เตะเนี่ยอาจจะประดามเป็นอีบานกันแต่ชับกันแต่หล่อมวยเป็นเตียนการสไปโรปีครุ่นไอ้ปัจจิมีนสาระสำคัญนะบัสนจีเนี่ยมันดังหรือมันได้ยกเจ็ดตกดะส่งไปแต่ตุ่มลบจำนังจำนวนจัดสมัติเพียบเทปก็ซ้อระบบคลุนไอ้เนี่ยมันดังฉบับผ่องนู้กลมท่าไล่จังบานการเงียดได้สะซ้อมหนึ่งคลุนไอ้จังรู้เนยขนมชีวิตได้คลุนจังบานนู้เรื่องเอาไว้ก็ได้สุดแต่เมียนดับดอกสไลกรอนแต่ดับดอกสไลคละเมียนประสิทธิพิมเนี่ยไอ้สไฟดอกวิธีสับเซ็งเอาไว้ได้สำคัญคือต่อสู้เหมือนบ่บ่งออกคนจมพูกาตับดันสตับระบบเนี่ยแต่งออกนี้อบอสัตโตเนี่ยบานสตับจับสีเพิ่มมือขบัด